នៅរសៀលថ្ងៃទី7ខែកក្កដាឆ្នាំ2024តាមរយៈគណនី Facebook របស់លោកសុគន្ធាបាលីនជាក្រុមការងារបានជួនដំណឹងថាលោកគុណជីវ័នពិធីករអត្ថាធិប្បាយកីឡាដ៏ល្បីល្បាញរបស់កម្ពុជាបានទទួលមរណភាពហើយបន្ទាប់ពីធ្លាក់ខ្លួនឈឺមួយរយៈកន្លងទៅនេះតាមរយៈការជួនដំណឹងនេះម្ចាស់គណនី Facebook ខាងលើបានបញ្ជាក់បន្ថែមទៀតថាលោកគុណជីវ័នបានទទួលមរណភាពខណៈកំពុងព្យាបាលនៅឯមន្ទីរពេទ្យមួយក្នុងប្រទេសថៃក្រោយទទួលបានដំណឹងដ៏រន្ធត់នេះបានធ្វើឲ្យអ្នកគាំទ្រនិងអ្នកសិល្បៈជាច្រើនសម្ដែងនូវក្តីតក់ស្លុតនិងសោកស្ដាយជាខ្លាំងក្នុងនោះតារាពហុជំនាញខាសាគីមក៏បានបង្ហោះសារចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសាររបស់លោកគុណជីវ័នដែលបានបាត់បង់មនុស្សជាទីស្រឡាញ់ឃ្លាតឆ្ងាយទៅគ្មានថ្ងៃវិលត្រឡប់នាងខាសាគីមបានលើកឡើងទាំងអារម្មណ៍ក្តុកក្តួលរំជួលចិត្តឥតឧបមាដូចជាថាសោកស្ដាយស្ដាយណាស់លោកគុណជីវ័នអើយលឿនពេកហើយធនធានពិធីករកលាដ៏មានវោហារស័ព្ទមិនចេះរីងស្ងួតបានលាចាកលោកនេះបាត់ទៅហើយសូមឲ្យវិញ្ញាណខន្ធទៅកាន់សុគតិភពផងចុះសូមបញ្ជាក់ថាមុនទទួលមរណភាពលោកគុណជីវ័នបានបង្ហោះសារមួយស្ដាប់ហើយពិតជារំជួលចិត្តយ៉ាងខ្លាំងក្នុងនោះលោកបានលើកឡើងថាផែនដីអើយអ្នកពុះពេញដោយមនោសញ្ចេតនាណាស់អ្នកផ្ដល់ស្នាមញញឹមអនុស្សាវរីយ៍ច្រើនណាស់ខ្ញុំស្រឡាញ់អ្នកអ្នកបានផ្ដល់សង្គមគ្រួសារដ៏គួរឲ្យស្រឡាញ់អ្នកបានផ្ដល់សង្គមញាតិដែលគួរជាទីគោរពអ្នកផ្ដល់សង្គមការងារគួរជាទីរាប់អានរាក់ទាក់អ្នកបានផ្ដល់សង្គមជាតិមួយគួរជាទីគោរពណាស់បើថ្ងៃណាមួយខ្ញុំចាក់ចេញពីអ្នកដោយមិនបានលានោះសូមអ្នកកុំខឹងនឹងខ្ញុំណាព្រោះខ្ញុំមាននិស្ស័យត្រឹមប៉ុណ្្នឹងចាំណាខ្ញុំនៅតែនឹកហើយស្រឡាញ់អ្នកបាទប្រិមជាទីគោរពរាប់អានបាទនេះលោកគុណជីវ័នដែលមានបទពិសោធន៍ផ្នែកកីឡាជាច្រើនឆ្នាំបានទទួលមរណភាពហើយដោយជំងឺប្រចាំកាយបាទហើយខ្ញុំបាទពិតជាមានការសោកស្ដាយខ្លាំងណាស់ចំពោះការបាត់បង់ធនធានដ៏សំខាន់មួយផ្នែកវិស័យកីឡានៅក្នុងប្រទេសកម្ពុជាហើយគ្មានអ្វីក្រៅតែពីបួងសួងដល់ដួងវិញ្ញាណក្ខន្ធរបស់លោកសូមឲ្យបានទៅកើតនៅក្នុងឋានសុគតិភពកំបីឃ្លីងឃ្លាតឡើយ